ជំរាបសួរបង បាទមានសួរ ចាអញ្ចឹងជាដំបូងខ្ញុំអាចសុំស្គាល់ឈ្មោះបងហើយនិង model រថយន្តដែលបងប្រើប្រាស់ប្រចាំថ្ងៃបានអត់បង ខ្ញុំបាទឈ្មោះកងកាន់ស្រី ចា ជា Grab driver ហើយរថយន្តដែលខ្ញុំប្រើនោះគឺម៉ាក Aion Y Plus ចាអញ្ចឹងបងប្រើជាមួយនឹង model Y Plus រយៈពេលប៉ុន្មានទេបង ចិត្តមួយខែជាងហើយ មួយខែជាង បាទ ចាអញ្ចឹងបន្ទាប់ពីបានប្រើប្រាស់ជាមួយនឹងរថយន្ត Aion ហើយតើបងមានចំណាប់អារម្មណ៍មិនដែរបន្ទាប់ពីផ្លាស់ប្ដូរពីរថយន្តសាំងមកជារថយន្តអគ្គិសនីវិញហ៎បង ពីរថយន្តសាំងមកអគ្គិសនី ចា វាទី1វាសំឡេងស្ងាត់ល្អឡានវាទំនើបជាងឡានចាស់របស់ខ្ញុំ ចា បាទណា ចា ហើយកាត់បន្ថយដូរប្រេងម៉ាស៊ីនហើយនឹងការប្រើប្រាស់សាំង ចា ចំណេញលុយច្រើន ចាបងចាអញ្ចឹងតាក់ទងជាមួយនឹង option របស់រថយន្តទាំងអស់បងពេញចិត្តជាមួយនឹង option ណាខ្លះដែរបង option ដែលខ្ញុំចូលចិត្តភាគច្រើនដូចជាកាមេរ៉ាយើងមើលជុំវិញឡានណា ចា៎ ពេលយើងបត់ឆ្វេងបត់ស្ដាំហើយយើងក៏យ៉ែហើយម៉ាស៊ីនត្រជាក់វាត្រជាក់ល្អសំឡេងវាឡានវាស្ងាត់ ចា អត់ដូចឡានសាំងឡានម៉ាស៊ុតអីទេអញ្ចឹងណា មាន voice control មាន បាទមាន អីចឹង voice control យើងអាចបញ្ជាបានណាណា ចាបងចាអញ្ចឹងតាក់ទងជាមួយនឹងការផ្លាស់ប្ដូរពីរថយន្តសាំងមករថយន្តអគ្គិសនីអាចជួយសន្សំចៃបងបានប៉ុន្មានភាគរយដែរបងតាក់ទងមួយការប្រើប្រាស់ ពីរថយន្តសាំងមករថយន្តអគ្គិសនី ចា តិចបំផុតចំណេញណា ចា 300ទៅ500ដុល្លារក្នុងមួយខែ ក្នុងមួយខែ បាទ អាហ្នឹងដកថ្លៃចំណាយលើអីខ្លះបងតាក់ទង ទីមួយសាំងហើយនឹងការជួសជុលសេវាកម្មថែទាំផ្សេងផ្សេងៗណា ចាបង បាទជួសជុលហ្នឹងហើយដូរប្រេងម៉ាស៊ីនវាអត់ប្រើឡានអគ្គិសនីអត់ប្រើប្រេងម៉ាស៊ីនទេ ចា អញ្ចឹងវាចំណេញប្រេងម៉ាស៊ីនក្នុងមួយខែ50រៀលបាទដែរឧទាហរណ៍ណា ចា តិចផុត បងអញ្ចឹងសុំសួរតិចបងអញ្ចឹងតាក់ទងជាមួយនឹងការសាកថាមពលរយៈពេលមួយខែបងសាកអស់ប៉ុន្មានដែរបងហើយបើការចាក់សាំងអីវិញអាហ្នឹងមួយខែអស់ប៉ុន្មានដែរបង មួយខែខ្ញុំប្រើរថយន្តអគ្គិសនីសាកច្រើនផុតអស់100 ចា តែបើសាំងវិញវា300ទៅ500ដុល្លារតិចណា បងចាចាអញ្ចឹងជាចុងក្រោយបងមានអីផ្ដាំផ្ញើទៅកាន់បងបងដែលគាត់មានបំណងចង់ប្រើប្រាស់ជាមួយនឹងរថយន្តអគ្គិសនីដែរអញ្ចឹងណាបង អឺជាចុងក្រោយខ្ញុំសូមផ្ដាំទៅបងបងដែលចង់ប្រើប្រាស់រថយន្តអគ្គិសនីជាពិសេស Grab driver ណា ចាបង ព្រោះ Grab គាត់ឲ្យ option យើងច្រើន ចា ជម្រើស Grab មានជម្រើសសម្រាប់ឡានអគ្គិសនីណា ចាបង យ៉ាងាយស្រួលក្នុងការចំណាយលើការប្រើប្រាស់ផ្សេងៗ ចា បាទនេះកាត់បន្ថយសាំងកាត់បន្ថយប្រេងម៉ាស៊ីនការថែទាំជួសជុលសំខាន់ម៉ាស៊ីនត្រជាក់ត្រជាក់ភ្ញៀវចូលចិត្ត ចាបង បាទហើយកាមេរ៉ាដូចយើងនិយាយអញ្ចឹងកាមេរ៉ាអីយើងអាចមើលឆ្វេងមើលស្ដាំច្បាស់ល្អយើងសុវត្ថិភាពក្នុងការបើកបរ ចាអញ្ចឹងឲ្យតានេះយើងអាចឃើញចំណេញច្រើនណាបង បាទបាទ ចាអញ្ចឹងអរគុណច្រើនបងហើយអរគុណដែលបងបានចំណាយពេលជាមួយនឹងក្រុមហ៊ុន Aion ចា បាទបាទ